ញាតិគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិយមិត្តអស្គ្នាជាទីមេត្រីកាន់តែច្បាស់ហើយភរិយាលោកអុកញ្ញាដួងឆៃបានបង្ខំសាគូឲ្យចាប់អារម្មណ៍ដោយនិយាយថាស្ដាយពេលវេលាដែលចំណាយទៅលើមនុស្សខោចារឿងនេះប្រហែលជារឿងបិទហើយបងប្អូនតើបលោកជំទាវដេតម៉ាលីណាតែងតែបង្ខំសាបញ្ជាអំពីការបៃបាក់គ្នារបស់លោកជំទាវជាមួយនឹងលោកអុកញ្ញា តោះឥឡូវយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាថាតើលោកជុំទៀវបានបង្ហោះសារបែបណាទីនកាលពីពេលថ្មីថ្មីនេះមានការភញផ្អល់ជាខ្លាំងនៅក្នុងបណ្ដាញសង្គម Facebook ក្រោយពេលដែលភរិយាលោកអុកញ៉ាដួងឆាយដែលធ្លាប់តែបង្ហោះរូបភាពផ្អែមល្ហែមជាមួយគ្នាបែរជាប្រកាសជាសាធារណៈថាលោកជុំទៀវបានព្រមព្រៀងលែងលះគ្នាជាមួយនឹងលោកអុកញ៉ាទៅវិញ ដោយឡែកខសារផ្លែផ្លែជាច្រើនលោកជុំទៀវតែងតែបង្ហោះនៅក្នុងក ਨੇ នៃ Facebook របស់លោកជុំទៀវជាក់ស្ដែងកាលពីយប់មិញនេះលោកជុំទៀវដេតម៉ាលីណាក៏បានបង្ហោះសារបន្ថែមទៀតថាខ្ញុំមិនស្ដាយក្រោយនឹងអតីតកាលទេប៉ុន្តែខ្ញុំស្ដាយពេលវេលាដែលចំណាយទៅលើមនុស្សខុសអ្នកដតីមើលមុខអ្នកជាមនុស្សបែបណាมันសំខាន់ទេអ្វីដែលសំខាន់អ្នកធ្វើខ្លួនបែបណាឲ្យគេមើល ពេលខ្លះហត់នឿយណាស់តែមិនអាចឈប់បានទេព្រោះខ្លួនឯងគឺត្រូវពឹងខ្លួនឯងដេតម៉ាលីណាបន្ទាប់ពីបង្ហាសាបែបនេះមានបណ្ដាអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនផ្ទុះការងឿយឆ្ងល់និងសោកស្ដាយបំផុតដែលទទួលបានដំណឹងមួយនេះព្រោះកន្លងមកក្រសួងយុត្តិធម៌របស់លោកអុកញ៉ៃចិត្តធัวដួងឆៃតែងតែបង្ហាញនៅสนามញញឹមភាពផ្អែមល្ហែមសុភមង្គលផ្ដាល់ភិម ជាគំរូទៅកាន់មហាជនចានេះគឺជាសាមួយទៀតហើយដែលលោកជំទាវដេតម៉ាលីណាបានបង្ហោះក្រោយពីប្រកាសលែងលះគ្នាជាមួយនឹងលោកអុកញ៉ាដូឆៃដែលសាមួយនេះលោកជំទាវបានប្រាប់អីដូចថាមិនស្ដាយក្រោយនឹងអតីតកាលទេប៉ុន្តែស្ដាយក្រោយពេលវេលាដែលចំណាយទៅលើមនុស្សខុសចាតើបងប្អូនយល់យ៉ាងណាដែរសូមជួយបង្แจញមតិម្នាក់មួយ តេតងក្នុងព័រមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមດ້ານព័រមេនថ្មីមួយទៀតដែលតេតងទៅនឹងបករស់ម្នាក់ដល់ឡើងភ្នំដើម្បីកាប់អោស្រាប់តែប្រទេសឃើញស្ដាច់ផ្សាត់ភ័យភ ோம் អោភ ோம் ចាថាតើមូលហេតុអ្វីបានជាគេហៅថាស្ដាច់ផ្សាត់នោះឥឡូវយើងតាមດ້ານព័រមេនលំអិតទាំងអស់គ្នាព័រមេនប្រទេសចិនបើយងតាមសម្ដីរបស់ប្រជាពលរដ្ឋដល់រស់នៅភូមិភ្នាក់នៃដីប្រទេសចិននោះផ្ទាល់បានឲ្យដឹងថា ពូកេបានរកឃើញផ្សិតមួយគុំដល់កម្រនឹងមានកម្ពស់ដល់ទៅ71មេត្រ។ដល់ពីមុនមកគ្មានអ្នកណាបានដឹងទេ។បុរាណម្នាក់ដែលរកឃើញផ្សិតនោះគេបាននិយាយថាថ្ងៃមួយក៏បានដើរចូលក្នុងព្រៃដើម្បីរកផ្សិតដោយរលដងស្រាប់តែប្រទេសឃើញដាំផ្សិតមួយដ៏ធំដល់គាត់អុំដល់បានជួបពីមុនមកទេ។ក្រោយពីបុរាណនោះបានឃើញហើយប្រជាជនទូទៅនៅក្នុងភូមិនោះក៏បានដាក់រหัสសនាមផ្សិតនោះថាគឺជាស្ដេចផ្សិន។ ផ្សិតមួយគុំនេះមាន4ដើមនិងទម្ងន់សរុបប្រមាណ50គីឡូក្រាមចំណាយកម្ពស់វាវិញខ្ពស់រហូតដល់94.3សង់ទីម៉ែត្រវិចិម يت នៃគម្របខាងគឺទំហំ40សង់ទីម៉ែត្រក្រោយបានលេចឮអំពីផ្សិតនេះមនុស្សម្នាជាច្រើនបានមកទស្សនានិងថតយករូបភាពជាហេតុធ្វើឲ្យប្រជាពលរដ្ឋនៅទីនោះធ្វើរបងពອດជុំវិញដើម្បីការពារចំណែកឯយ៉ាងស៊ូលៀងដែលជាអ្នកជំនាញខាងផ្នែករុក្ខជាតិចិន បានអ oi នឹងថានេះគឺជាប្រភេទផ្សិតដែលអាចបរិភោគបានធម្មតាប៉ុន្តែប្រជាពលរដ្ឋនៅក្នុងភូមិមិនហ៊ានបរិភោគឡើយហើយពួកគេសង្ឃឹមថាផ្សិតនេះនឹងត្រូវបានចោះនៅក្នុងបញ្ជីអឯកតកម្មពិភពលោក Guinea ថាគឺជាដើមផ្សិតធំបំផុតដែលពិភពលោកមិនធ្លាប់បានឃើញពីមុនមកចាភ្ញាក់ផ្អើលមែនតើផ្សិតនេះពិតជាធំខ្លាំងបងប្អូនកម្ពុជារបស់ we គឺដល់ទៅ7ម៉ែត្រឯណោះ ហើយអ្វីដែលចាប់អារម្មណ៍វាមិនមែនជាប្រភេទផ្សិតពុលនោះឡើយគឺជាប្រភេទផ្សិតដែលយើងអាចបរិភោគបានយើងដឹងហើយថាជាធម្មតាផ្សិតគឺវាទូចៗដោះផុតពីដីតែបន្តិចបន្តួចប៉ុន្តែផ្សិតនេះពិតជាខុសគេអញ្ចឹងហើយទើបបានគេដាក់ឈ្មោះឲ្យថាជាស្ដាច់ផ្សិនចាតើប្រិយមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេតងក្នុងកម្មវិធីនេះដែរក៏សូមអរចាបតែត្រឹមនេះសូមជួយ subscribe និងរូបគណ្ដឹងដើម្បីទទួលបានកម្មវិធីថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា